មានបងប្អូនយើងមួយចំនួនធំប្រហែលជាធ្លាប់កើតនៅពងទឹកតូចៗនៅបាតដៃក៏ដូចជាបាតជើងហើយមែនទេហើយលោកអ្នកក៏ប្រហែលជាមានការងឿងឆ្ងល់ដែរថាតើជំងឺសើស្បែកមួយប្រភេទនេះមានឈ្មោះអ្វីប្រកបទៅតោះអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការចាត់អំលែកពីជំងឺសើស្បែកថ្មីមួយទៀតដែលមានឈ្មោះថា pomphoelix ដែលវាគឺជាពងទឹកតូចៗនៅតាមបាតដៃបាតជើងឬមួយក៏តាមរាមដៃរាមជើងរបស់លោកអ្នកនេះឯងហើយជាទូទៅគឺវាកាត់ឡើងទាំងភេទប្រុសនិងភេទស្រីស្មើគ្នាតែម្ដងជាញឹកញាប់គេសង្កេតឃើញថាជំងឺសើស្បែកប្រភេទនេះគឺវាលេចឡើងទៅលើអ្នកដែលនៅចន្លោះវ័យពី20ទៅដល់40ឆ្នាំមកដល់ពេលបច្ចុប្បន្ននេះយើងនៅតែមិនទាន់រកឃើញពីមូលហេតុណាមួយជាក់លាក់ដែលបង្កឲ្យកាត់ឡើងជំងឺមួយនេះទេក៏ប៉ុន្តែយើងអាចសន្និដ្ឋានបានថាជំងឺមួយនេះគឺកាត់ឡើងដោយសារតែការផលិតនៃជាតិទឹកច្រើនលើសលប់នៅខាងក្រោមក្រមស្បែករបស់យើងហើយវាអមជាមួយនឹងកត្តាគ្រប់គ្រងយ៉ាងច្រើនដែលក្នុងនោះមានដូចជាអ្នកជំងឺដែលគាត់មានប្រវត្តិជំងឺស្បែកស្ងួតពីកំណើតការប្រព្រឹត្តនៅសម្បុកដែលមានសារជាតិអាកាលាំងហើយមានកម្រិត pH ខ្ពស់ពេកការប្រព្រឹត្តនៅស្រោមដៃរយៈពេលយូរពេកក៏ដូចជាការពិសាបារីនិងកត្តា stress ជាដើមលើសពីនេះទៅទៀតតកតងជាមួយនឹងបញ្ហាអាកាសធាតុក្តៅខ្លាំងក៏ជាកត្តាមួយចម្បងដែលអាចជួយឲ្យគាត់កើតជំងឺមួយនេះដែររីឯរោគសញ្ញាជាក់ស្ដែងដែលយើងមើលឃើញផ្ទាល់នៅលើស្បែករបស់អ្នកជំងឺតែម្ដងគឺអាចលេចឡើងមានដូចជាប្រភេទពងទឹកតូចៗថ្លាថ្លាហើយទំហំរបស់វាគឺត្រឹមតែប្រមាណ1ទៅ2មីលីម៉ែត្រប៉ុណ្ណោះដែលវាស្ថិតនៅតាមបាតដៃបាតជើងក៏ដូចជានៅតាមរាមដៃរាមជើងជាដើមលើសពីនេះទៅទៀតអ្នកជំងឺគាត់អាចមានអារម្មណ៍ថារមាស់ខ្លាំងហើយពេលខ្លះអាចឈានទៅដល់ការអេះបាច់រលាត់និងលេចឡើងជាការហូរនៅទឹករងើចេញពីស្នាមរបួសរបស់គាត់ផងដែរដូច្នេះហើយទាមទារឲ្យអ្នកជំងឺគាត់មានការថែទាំនៅមុខរបួសរបស់គាត់ឲ្យបានត្រឹមត្រូវនិងអនាម័យស្បែកឲ្យបានខ្ជាប់ខ្ជួនបានមកដូច្នោះទេគាត់ងាយនឹងបង្កឲ្យតែជាមេរោគឆ្លងផ្សេងផ្សេងលើស្បែករបស់គាត់ជាមិនខានអរគុណចំពោះការតាមដានទស្សនានៅវីដេអូមួយនេះនឹងជួបគ្នានៅវីដេអូក្រោយៗទៀតពីខ្ញុំបាត់វិជ្ជបណ្ឌិតវេសុធាឯកទេសសារស្បែកនិងប្រចាំភាពចាស់នៅមន្ទីរពេទ្យអន្តរជាតិអូរ៉ិនដា